ពិតជាសាហាវខ្លាំងណាស់មន្ត្រីនគរបាល2រូបត្រូវជន់ដៃដល់កាប់ប្រហារខណៈចុះទៅសម្របសម្រួលក្នុងចំនួនផឹកស៊ីខេត្តប្រសែនុដោយប៉ូលីសប៉ុស្តិ៍រដ្ឋបាលឃុំអូអុកញ៉ាហេងស្រុកព្រៃនប់ខេត្តប្រសែនុចំនួន2រូបបានរងរបួសធ្ងន់ធ្ងរក្រោយចូលទៅសម្របសម្រួលចំនួនក្នុងទីតាំងផឹកស៊ីមួយកន្លែងហើយត្រូវបរោះម្នាក់ដែលនៅក្នុងហេតុការណ៍ចំនួននោះកັບនឹងពូថៅកាលពីយប់ថ្ងៃទី18ខែសីហាឆ្នាំ2024ឆ្នាំនេះហើយសមត្ថកិច្ចបានប្រាប់ឲ្យដឹងថានៅពេលចុះទៅសម្របសម្រួលរួចប៉ូលីសនិងប្រជាការពារទៅជាមួយដើរត្រឡប់មកវិញបរោះជាជនដៃដល់បានកាប់ពីក្រោយដោយមិនដឹងខ្លួនបណ្ដាលឲ្យប៉ូលីស2នាក់រងរបួសធ្ងន់ចំណាយប្រជាការពារកិច្ចផុតពីការកាប់ប្រហារនេះតាមរបាយការណ៍របស់សមត្ថកិច្ចនគរបាលបានប្រាប់ឲ្យដឹងថានៅថ្ងៃទី18ខែសីហាឆ្នាំ2024វេលាម៉ោង 20:00 នាទីនៅចំណុចកោះគ្រោះដែលស្ថិតនៅក្នុងភូមិបតកគីឃុំអូញ៉ាហេងស្រុកព្រៃនប់ខេត្តព្រះសីហនុដែលបង្កឡើងដោយជនសង្ស័យម្នាក់ដែលមានឈ្មោះង៉ែតគីមភេទប្រុសអាយុ43ឆ្នាំដោយមានមុខរបរមិនពិតប្រាកដនិងមានទីលំនៅនៅភូមិនិងខេត្តកំពតបច្ចុប្បន្នស្នាក់នៅបន្ទប់ជួលភូមិឃុំកាត់ហាត់ខាងលើបានធ្វើសកម្មភាពប្រើពូថៅកាប់ទៅលើជនរងគ្រោះចំនួន2នាក់ក្នុងនោះម្នាក់ដែលមានឈ្មោះកងសុភាពភេទប្រុសអាយុ54ឆ្នាំដែលមានមុខរបរជានគរបាលនិងម្នាក់ទៀតមានឈ្មោះជីបចាន់ធីមភេទប្រុសអាយុ55ឆ្នាំមុខរបរជាមន្ត្រីនគរបាលហើយជនរងគ្រោះទាំង2នាក់ធ្វើជានគរបាលនៅប៉ុស្តិ៍អូញ៉ាហេងបណ្ដាលរងរបួសទាំង2នាក់ធ្ងន់ធ្ងរមូលហេតុជនសង្ស័យផឹកស៊ីទាស់សម្ដីគ្នាហើយកម្លាំងសមត្ថកិច្ចចុះមកសម្របសម្រួលក៏ត្រូវជន់សង្ស័យទាញពូថៅដៃកាប់មកលើសមត្ថកិច្ចតែម្ដងបច្ចុប្បន្នជនរងគ្រោះទាំង2នាក់បានដឹកទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុរីឯជនសង្ស័យខាងលើកំឡុងយើងបានធ្វើការឃាត់ខ្លួនបានភ្លាមៗរួចយើងមកអធិការដ្ឋាននគរបាលស្រុកព្រៃនប់ដើម្បីធ្វើការសាកសួរជាបន្តដោយនៅយប់ថ្ងៃទី18ខែសីហាឆ្នាំ2024អាយ៉ាដាមម៉ាងស៊ីណេតអភិបាលខេត្តព្រះសីហនុបានចុះដោយផ្ទាល់ទៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុដើម្បីពិនិត្យការជួយសង្គ្រោះប៉ូលីសមូលដ្ឋានប៉ុស្តិ៍ឃុំអូអង្ញាហេងស្រុកព្រៃនំចំនួន2រូបដែលបានរងរបួសធ្ងន់ធ្ងរក្រោយចូលទៅសម្របសម្រួលចំនួននៅក្នុងគ្រួសារប្រជាពលរដ្ឋមួយគ្រួសារហើយត្រូវបានបរោះម្នាក់ដែលនៅក្នុងហេតុការណ៍ចំនួននោះកាប់និងពូថៅបើតាមសមត្ថកិច្ចបានប្រាប់ដឹងថាពេលសម្របសម្រួលរួចប៉ូលីសនិងប្រជាការពារទៅជាមួយដើរត្រឡប់មកវិញបរោះជាជនដៃដល់បានកាប់ពីក្រោយមិនដឹងខ្លួនបណ្ដាលឲ្យប៉ូលីស2នាក់រងរបួសធ្ងន់ធ្ងរចំណាយប្រជាការពារកិច្ចផុតពីការកាប់ប្រហារនេះក្រោយការហេតុជួនដៃដល់ត្រូវសមត្ថកិច្ចចាប់ខ្លួនចំណាយប៉ូលីសរងរបួសធ្ងន់ទាំង2នាក់បានបញ្ជូនទៅសង្គ្រោះបន្ទាន់ក្នុងឱកាសនោះអាយ៉ាដាមអភិបាលខេត្តបានឧបត្ថម្ភថវិកាមួយចំនួនដល់ក្រុមគ្រួសារសមត្ថកិច្ចរងគ្រោះទាំង2រូបនោះផងដែរហើយបច្ចុប្បន្នបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅឯរាជធានីភ្នំពេញ។